សួស្តីបងប្អូនពេលខ្ញុំថតវីដេអូខ្ញុំហោះឡើង បានបងប្អូនខ្មែរ control like share comment អញ្ចឹងខ្ញុំអណាស់ប៉ុន្តែដល់ពេលខ្ញុំបើក Facebook ឃើញមានឈ្មោះវៀតណាមចូលជួយ comment អញ្ចឹងខ្ញុំភ័យហ្នឹងបងប្អូនខ្ញុំភ័យក្នុងខ្លួនខ្ញុំភ័យមិនណាប៉ុន្តែខ្ញុំបើកមើលឃើញស្ដេចជេខ្ញុំសិនម្ដងណាដូចម្ដងហ្នឹង10ប៉ះ20ទីចូលទីជេខ្ញុំហើយខ្ញុំគ្មានធ្វើអីទៀតទេហើយនៅក្នុងវីដេអូនោះក៏គ្មាននិយាយអីដល់វៀតណាមដល់យួនទាំងអស់ប៉ុន្តែគេចូលគេជេគេមិនដឹងខ្ញុំនឹងនិយាយស្អីទេប៉ុន្តែឲ្យតែឃើញមុខខ្ញុំគេស្អប់គេឃើញស្មោះខ្ញុំគេស្អប់គេ comment គេជេអញ្ចឹងទៅគេធ្វើមែនគេជេអានេះអានោះកូននេះកូននោះអញ្ចឹងតែធ្វើម៉េចទៅជេជេទៅធ្វើម៉េចឡូវ។